សួស្តីបងប្អូនអរគ្នាវីដេអូនេះខ្ញុំបង្ហាញពីរបៀបនៅក្នុងការ download យកកម្មវិធី Zoom មកទៅឡើងនៅលើទូរស័ព្ទដៃរបស់យើងក៏ដូចជាបង្ហាញពីរបៀបនៅក្នុងការប្រើប្រាស់ជាមួយនឹងកម្មវិធីនេះផងដែរកម្មវិធី Zoom គឺជាកម្មវិធីមួយដែលអនុញ្ញាតឲ្យបងប្អូនអាចចូលរួមនៅក្នុងការប្រជុំក៏ដូចជាការជួបជុំគ្នាតាមរយៈការប្រើប្រាស់អនឡាញមានតាមប្រើប្រាស់អ៊ីនធឺណិតដើម្បីជួបជុំគ្នាដោយសារតែបច្ចុប្បន្ននេះគឺយើងមានបញ្ហាជាមួយនឹងជំងឺ COVID-19 ដែលរដ្ឋាភិបាលរបស់យើងក៏ដូចជាប្រទេសមួយចំនួននៅលើពិភពលោកគឺបានបង្អាក់នៃការសិក្សារៀនសូត្រដូចជាការជួបជុំគ្នាដើម្បីកុំឲ្យមានការរីករាលដាលកាន់តែខ្លាំងឡើងនៃជំងឺ COVID-19 នេះដូច្នេះកម្មវិធី Zoom គឺជាកម្មវិធីមួយដែលមានសារៈសំខាន់បំផុតសម្រាប់បងប្អូនទាំងអស់គ្នាដែលអាចឲ្យបងប្អូនចូលរួមនៅក្នុងការសិក្សារៀនសូត្រជួបជុំក្រុមការងារតាមរយៈអនឡាញដូច្នេះនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការ download ក៏ដូចជាវិធីសាស្ត្រនៅក្នុងការប្រើប្រាស់កម្មវិធីនេះអញ្ចឹងដើម្បីធ្វើការ download បើសិនថាបងប្អូនប្រើប្រាស់ទូរស័ព្ទ iPhone គឺបងប្អូនចូលមកកាន់ App Store ប៉ុន្តែមកកាន់ន័យថាបងប្អូនប្រើប្រាស់ពួក Android ដូចជា Samsung, Sony, LG, Huawei គឺបងប្អូនចូលទៅកាន់ Play Store អញ្ចឹងគឺខ្ញុំចូលមកកាន់ App Store ដើម្បីធ្វើការ download ឥឡូវនេះគឺខ្ញុំចូលមកដល់App Store ហើយខ្ញុំវាយពាក្យថា Zoom Cloud Meeting នេះ Zoom Cloud Meeting អញ្ចឹងនេះគឺបងប្អូនអាច download យកកម្មវិធីដែលមានឈ្មោះថា Zoom Cloud Meeting នេះគឺឈ្មោះរបស់វាអញ្ចឹងគឺខ្ញុំធ្វើការ download យកកម្មវិធីនេះមកទៅឡើងនៅលើទូរស័ព្ទរបស់ខ្ញុំអញ្ចឹងខ្ញុំចុច download ឥឡូវនេះខ្ញុំបានធ្វើការ download ពេញហើយអញ្ចឹងគឺខ្ញុំចូលមកកាន់ទូរស័ព្ទរបស់ខ្ញុំទៅរកកម្មវិធីដែលមានឈ្មោះថា Zoom Meeting នេះដែលវាចេញដាក់ថា Zoom ឥឡូវនេះខ្ញុំจะចូលកម្មវិធី Zoom ដើម្បីបង្ហាញបងប្អូនអំពីរបៀបនៅក្នុងការប្រើប្រាស់ជាមួយនឹងកម្មវិធីនេះអញ្ចឹងគឺខ្ញុំจะចូលនៅកម្មវិធី Zoom នេះតែម្ដងខ្ញុំจะចូលនៅកម្មវិធី Zoom អញ្ចឹងនៅពេលដែលខ្ញុំធ្វើការจะចូលនៅកម្មវិធី Zoom វាដាក់ថា Start a meeting Start or join a video meeting on the goអញ្ចឹងបងប្អូនចុចត្រង់ sign in នៅខាងក្រោមស្ដាំអញ្ចឹងខ្ញុំចុចត្រង់ sign in បន្តទៀតគឺកន្លែងនេះវាត្រូវឲ្យបងប្អូនវាយនៅ email address ហើយនិង password ប៉ុន្តែបងប្អូនអាច connect ជាមួយនឹង Facebook បានអញ្ចឹងគឺខ្ញុំបង្ហាញបងប្អូនជាមួយនឹងការ connect ជាមួយនឹង Facebook តែម្ដងដើម្បីឲ្យមានភាពងាយស្រួលអញ្ចឹងខ្ញុំ connect ជាមួយ Facebook continue បន្តទៀតទៅយកពី allow នៅខាងស្ដាំអូខេឥឡូវនេះគឺចូលមកដល់កម្មវិធី Zoom ហើយអញ្ចឹងគឺខ្ញុំបង្ហាញបងប្អូនអំពីពិធីនៅក្នុងការប្រើប្រាស់នៅមុខងារមួយចំនួនដែលនៅខាងលើនេះទី1គឺវាដាក់ new meeting new meeting នេះគឺទាក់ទងទៅនឹងការបង្កើតនៅការប្រជុំឧទាហរណ៍ថាបងប្អូនជាលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនជាអ្នកបង្កើតនៅក្នុងការប្រជុំនេះគឺបងប្អូនអាចចុចចូលត្រង់ new meeting នេះដើម្បីធ្វើការបង្កើតនៅកិច្ចប្រជុំនោះប៉ុន្តែករណីថាបងប្អូនចូលរួមនៅក្នុងសិក្ខាសាលាដែលមានគេជាអ្នកបង្កើតនៅក្នុងការប្រជុំនោះគឺបងប្អូនអាចจะចូលត្រង់ join កន្លែងនេះបងប្អូនจะចូលត្រង់កន្លែង join ហើយត្រង់កន្លែងនេះគឺទាក់ទងនឹងការកំណត់ schedule ហើយកន្លែងនេះគឺ share screen បើសិនតែបងប្អូនចង់បង្ហាញគេពីអ្វីមួយនៅលើ screen បងប្អូនគឺបងប្អូនចុចត្រង់ share screen នេះអរគុណបងប្អូនសម្រាប់ការតាមដាននៅក្នុងវីដេអូនេះហើយបងប្អូនអាច comment សួរនៅខាងក្រោមបើសិនថាបងប្អូនមានចម្ងល់ទាក់ទងទៅនឹងការប្រើប្រាស់ក៏ដូចជាការកំណត់ផ្សេងៗទាក់ទងទៅនឹងកម្មវិធី Zoom នេះ